អមខ្ញុំបងម៉ែខ្ញុំពេលគាត់ចដូនមួយណាគាត់ថាបើកូនឯងធ្វើនំប៉ាវលក់ទៅខ្វះកុំធ្វើថែមពេលដែលកូនឯងធ្វើនំប៉ាវនឹងលក់សល់ពួកធ្វើថែមទៅវាសល់អត់មានណាជួយទិញយើងទេនំប៉ាវរីកស្គុយអាធ្វើខ្វះអើយអញធ្វើតិចពេកហ្នឹងហើយលក់ដាក់ច្រើនសល់វិញហ្នឹងហើយពីព្រោះអីតាសល់គេអត់ទិញទេនំប៉ាវប្អូមចាំនំប៉ាវប្អូមនំប៉ាវយើងមិនដាក់មេដល់ស្អែកឡើងវាធំហីតាតាលួតអស់ធំបាទហើយទី2យើងមកហុយឡើងវិញនំប៉ាវនឹងធំជាងមុនអានំប៉ាវឆ្អិនភ្លាមមិនសូវធំទេដល់ពេលស្អែកឡើងហុយមិនថាទៀតបាទហិចស្គុយខ្ញុំនៅចាំសម្ដីគាត់មួយហើយគាត់ឈឺស្លាប់នៅផ្ទះម្នាក់ឯងអត់មានកូនចៅជើបានឃើញបានកូនតែមួយកូនស្រីទូចឈ្មោះបូរីបូរីនៅផ្ទះហើយក៏អត់ដឹងថាឲ្យស្លាប់ដែរឲ្យក្រាបនឹងតុកដេកចឹងស្លាប់នៅលើតុកហ្មងមិនស្លាប់ទួលណអត់ទេពេលគាត់ឈឺគាត់នៅផ្ទះហើយកូនទៅលក់អស់លីងស្ងាត់ផ្ទះហើយមិនសល់កូនទូចនឹងអាយុ5 6ឆ្នាំហ្នឹងចៅគាត់កូនគាត់ទៅ